សុមប្រಾಂប្រទីនពអរគុណលោកអ្នកដែលចំណាយពេលជាមួយខ្ញុំក្នុងការបង្រៀននេះខ្ញុំសូមស្វាគមន៍លោកអ្នកពីវ៉ាសិនតោនខ្ញុំសូមលើកទឹកចិត្តលោកអ្នកដោយព្រះបន្ទូលរបស់ព្រះនៅរ៉ូមជំពូក10ខ17ដែលចែងថាជំនឿបានមកដោយការលឺហើយគឺជាការលឺព្រះបន្ទូលរបស់ព្រះខ្ញុំជឿថាថ្ងៃនេះព្រះជាម្ចាស់នឹងបំពួនវិញ្ញាណលោកអ្នកដើម្បីសំងជំនឿដោយព្រះបន្ទូល ហើយព្រះជំនឿលោកអ្នកកាន់តែរងមមឡើងលោកអ្នកនឹងឈ្នះបញ្ហានៅក្នុងលោកីនេះជំនឿសំខាន់ហើយខ្ញុំជឿថាលោកអ្នកកំពុងស្វែងរកការរបស់ព្រះហើយព្រះអង្គនឹងប្រទានរង្វាន់លោកអ្នកសូមយកចិត្តទុកដាក់ស្ដាប់ព្រៃបង្រៀននេះហើយសូមព្រះវិញ្ញាណបង្រៀនលោកអ្នកអំពីការល្អជាច្រើនពីឋានសួគ៌តោះចាប់ផ្ដើមជាមួយគ្នាព្រះបិតាអរព្រគុណព្រះអង្គណាស់ដែលអនុញ្ញាតឲ្យយើងមានសេរីភាព នឹងថ្លាយបង្គំនៅក្នុងដំណាក់ព្រះអង្គយើងអាចប្រកបជាមួយគ្នាទៅវិញទៅមកអរគុណព្រះអង្គសម្រាប់ការចាក់បង្ហូរព្រះវិញ្ញាណព្រះអង្គការប៉ះពាល់របស់ព្រះសម្រាប់ព្រះបន្ទូលហើយយើងជឿថានៅចំណុចនេះក្នុងរដូវកាលនេះព្រះវិញ្ញាណបរិសុទ្ធនិងបើកភ្នែកខាងវិញ្ញាណរបស់យើងខ្ញុំឲ្យឃើញសេចក្តីពិតហើយព្រះអង្គនឹងជួយយើងខ្ញុំដើម្បីអនុវត្តសេចក្តីដែលយើងរៀន ព្រះម្ចាស់អើយសូមឲ្យព្រះបន្ទូលក្លាយជាចំណែកនៃជីវិតយើងខ្ញុំយើងតបតូយោគព្រះបន្ទូលហើយសូមចូលក្នុងវិញ្ញាណយើងខ្ញុំហើយយើងនឹងដើរទៅតាមព្រះបន្ទូលរបស់ព្រះអង្គសូមជួយយើងខ្ញុំប្រទៀនជាជំនះដល់យើងខ្ញុំក្នុងព្រះនាមព្រះយេស៊ូវអាម៉ែនខ្ញុំនឹងបន្តនយាយអំពីស្រីស្រឡាញ់យើងចាប់ផ្ដើមឈុតបួរៀនការរៀនស្រឡាញ់ ពី3 4ខែមុនហើយខ្ញុំបង្រៀនការនេះជាបន្តបន្តហើយប្រអងរំលឹកខ្ញុំហើយនាំប្រធានបតរំលឹកជាថ្មីនៅថ្ងៃអាទិត្យនេះដូច្នេះយើងនឹងរៀនថែមទៀតអំពីស្តេចស្រឡាញ់យើងរៀនថាស្តេចស្រឡាញ់គឺអត់ខ្មូតសបបរោះដេស្រឡាញ់ចេះគិតពីគ្នាត្រេនេយើងនឹងរៀនថែមទៀតហាត់អីក៏យើងរៀនពីស្តេចស្រឡាញ់ព្រោះទី1ព្រះទรงជាស្តេចស្រឡាញ់ហើយប្រអងគង់នៅក្នុងយើង ហើយហើយបញ្ញត្តិរបស់ព្រះអង្គជាពូយើងគឺព្រឹកគម្ពីទាំងមូលអាចសង្ខេបមកនៅត្រឹមបញ្ញត្តិពីរស្រឡាញ់ប្រមជ្ឈះជាព្រះអ្នកឯងឲ្យអស់ពីចិត្តអស់ពីព្រលឹងអស់ពីកម្លាំងហើយស្រឡាញ់អ្នកចិត្តខាងដោយខ្លួនឯងដ៏ហេតុនេះហើយបានជាការរៀនស្រឡាញ់មានសារៈសំខាន់ណាស់បើលោកអ្នកចង់បានទទួលប្រពိုလ်ពីព្រះលោកអ្នកត្រូវដាល់ដោយស្តីស្រឡាញ់ស្រឡាញ់ព្រះនិងស្រឡាញ់អ្នកដទៃព្រះដាក់មនុស្សនៅក្នុងជីវិតយើង ហើយមនុស្សទី1សំខាន់បំផុតក្នុងជីវិតរបស់យើងគឺគ្រួសាររបស់យើងផ្ទាល់ប្តីប្រពន្ធយើងកូនកូនរបស់យើងដាយគូជាប្តីប្រពន្ធរបស់យើងអានេះជាគ្រួសារខាងសាច់ឈាមយើងរៀនស្រឡាញ់គ្រួសារខាងសាច់ឈាមរបស់យើង កំមានគ្រួសាររបស់ព្រះផងដែរដែលព្រះជាម្ចាស់បានដាក់យើងជាមួយគ្នាដល់ហើយថាក្រុមជំនុំព្រះយេស៊ូវមានបន្ទូលថាខ្ញុំស្រឡាញ់ក្រុមជំនុំរបស់ខ្ញុំខ្ញុំនឹងសំងក្រុមជំនុំខ្ញុំហើយទ្វេឋានគុំពលឹងមួយស្លាប់มันអាចឈ្នះពួកជំនុំខ្ញុំបានឡើយព្រះយេស៊ូវមានបន្ទូលថាបើអ្នកស្រឡាញ់ខ្ញុំចូរស្រឡាញ់មនុស្សរបស់ខ្ញុំក្រុមជំនុំរបស់ខ្ញុំដូច្នេះដើម្បីបញ្ញាចដៃស្រឡាញ់ចំពោះព្រះគឺយើងស្រឡាញ់សមាជិកក្រុមគ្រួសារយើងនិងបញ្ញាចដៃស្រឡាញ់ដល់បងប្អូនប្រុសស្រីនៅក្នុងក្រុមជំនុំ ខ្ញុំមិនដដែលឃើញព្រះយេស៊ូទេខ្ញុំមិនដដែលឃើញព្រះយេស៊ូឆោនៅមុខខ្ញុំទេនៅបន្ទប់គេងព្រះយេស៊ូនៅឋានសួគ៌តើខ្ញុំបង្ហាញស្ដីឆ្លាញ់ដល់ព្រះយេស៊ូយ៉ាងណាខ្ញុំមិនដដែលឃើញប្អូនផងសម័យបំផុតខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំកូនខ្ញុំហើយខ្ញុំស្រឡាញ់បងប្អូនក្នុងក្រុមជំនុំដែលព្រះដាក់យើងជាមួយគ្នា ប៉ុន្តែដើម្បីឲ្យដើរដោយដីស្រឡាញ់បានយើងត្រូវរៀនតាមរបៀបព្រះកម្ពីអំពីត្រីស្រឡាញ់ចឹងយើងនឹងរៀនពីគូកម្មមួយទៀតអំពីស្រីស្រឡាញ់នៅថ្ងៃនេះមួយក្រេនទោចំពុកដល់3ខ5ចែងថាស្រីស្រឡាញ់មិនប្រព្រឹត្តបែបមិនគួរសមដែលមានន័យថាស្រីស្រឡាញ់គឺមិនប្រកុសបោះបောက်យើងនឹងរៀនកំឲ្យប្រកុសបោះបောက်មុនខ្ញុំបង្រៀនខ្ញុំចង់ប្រាប់លោកអ្នកថា ខ្ញុំមិនទាន់គ្រប់លក្ខទេខ្ញុំក៏មានចំណុចតន់ខ្សោយនិង សាច់ឈាមក្នុងជីវិតរបស់ខ្ញុំផងដែរខ្ញុំកំពុងតែចម្រើនឡើងនៅក្នុងផ្លូវរបស់ព្រះខ្ញុំមានកំហុសជាច្រើននៅក្នុងអតីតពីពីក្នុងផ្លូវនៃជីវិតប៉ុន្តែខ្ញុំកំពុងតែចម្រើនឡើងកំពុងតែរៀនហើយខ្ញុំសុំឲ្យព្រះបន្ទូលរបស់ព្រះឆ្លាស់ប្រែខ្ញុំដើម្បីបំផ្លាស់បំប្រែឲ្យព្រះវិញ្ញាណបរិសុទ្ធដ៏ស្រីស្រឡាញ់ចូលមកក្នុងចិត្តខ្ញុំដើម្បីឲ្យខ្ញុំចេះដាល់ដោយស្រីស្រឡាញ់ពីដែលយើងនិយាយអំពីភៀបត្រកោសបបមានកម្រិតផ្សេងផ្សេងគ្នា អាចជារបៀបដែលភ្នាក់ងារយើងមើលទៅដំណាមេអ្នកបែបឆ្លើយនេះក៏បែបប្រកុសបោះបោកដែរឬក៏បែបនាយរបៀបលោកលើយអាចក៏ជារឿងឆ្លើយដែរឬក៏ក្នុងកម្រិតមួយនៃកាសែត Lola ហើយនាយពីដែលបង្អាប់បង្អោនអ្នកតន្ត្រីឬក៏ចំណុចមួយទៀតដល់ឋានៈដែលយើងគប់រីឆាឡូវៃមួយដាក់នរណាមេអ្នកនោះក៏ ជាភិបឆ្លើយដែរដូច្នេះយើងមិនត្រូវនោះនៅបែបនេះផៃអយការបែបនេះគ្រប់គ្រងជីវិតរបស់យើងឡើយមិនចង់ឲ្យការនោះត្រួតត្រាយើងតែយើងចង់ដើរដោយស្ដេចស្រឡាញ់សាភิศិតចម្ពូក27ខ14ព្រះកម្ពីចែងថាបើអ្នកណាក្រោកពីប្រលំស្រាងនឹងឲ្យពដល់មិត្តសម្លាញ់ដោយសម្លេងខ្លាំងនោះនឹងបានរាប់ជាពាក្យជីដល់គេវិញ តើមកខ្ញុំបានអានពីសំណៅគម្ពីមួយទៀតបើមាននៅនាមម្នាក់ស្រែកឲ្យពោអ្នកចិត្តខាងរបស់ខ្លួនតាំងពីព្រឹកព្រលឹមគេចាំទុកពោបែបនេះថាជាបណ្ដាសាវិញសមសម័យមើលព្រោះការនេះបានកាត់ឡើងដល់ខ្ញុំពីថ្ងៃសៅជាធម្មតាព្រឹកថ្ងៃសៅខ្ញុំចូលមកស្ងាត់ស្ងាត់នៅម៉ោង7ព្រឹកព្រោះធម្មតាខ្ញុំក្រោកនៅម៉ោង5កន្លះឬក៏ម៉ោង6ព្រឹកដើម្បីទៅមុនទី8 នឹងដើម្បីធ្វើកិច្ចការខាងវិជ្ជាសាររបស់ខ្ញុំចឹងថ្ងៃសៅខ្ញុំចង់ក្រោកនៅម៉ោង7ហើយមានម្នាក់ទូរស័ព្ទមកខ្ញុំកាលពីថ្ងៃសៅទឹកមុនម៉ោងម៉ោង6កន្លះព្រឹកខ្ញុំភ្ញាក់ឡើងស្អីនឹងថាដៃគឺអ្នកទូរស័ព្ទមកខ្ញុំនៅម៉ោង6កន្លះព្រឹកថ្ងៃសៅចឹងសម័យមើលបើមានណាមអ្នកទូរស័ព្ទមកនៅម៉ោង5ព្រឹកប្រហែលក្នុងទូរស័ព្ទខ្សែឆែកថា សុំព្រះប្រធានប៉ោស្រែកអញ្ចឹងនៅម៉ោង5ព្រឹកតើលោកអ្នករອບថានោះជាប្រពតទេអត់ទេពីប៉ោលោកអ្នកដូចជាមនាសាប្រខុសពេលហើយជារបៀបមួយដែលធ្វើមិនដំណងអញ្ចឹងពេលខ្ញុំមិនតាន់ភញាក់កុំតាន់ខលមកចាំតិចចាំញុំភញាក់សិនគ្មានអ្វីដែលរំខានមនុស្ស ដោយជារឿងដែលត្រកោបរបស់បោកនោះទេតាមានន័យយ៉ាងម៉េចភៀបត្រកោបរបស់បោកឬក៏ភៀបឆ្លើយនេះមានន័យម៉េចដែលមានន័យថាលោកអ្នកនយាយឬក៏ពួរអ្វីដែលមិនចាំបាច់ដែលមិនគួរឲ្យរឹករាយរំខានហើយគ្មានសេចក្តីគោរពដល់អ្នកផ្សេងទៀតដែលនៅជំនាញលោកអ្នកភៀបដែលឆ្លើយ គឺការដែលធ្វើឲ្យໄວឬក៏និយាយឲ្យវិញមួយដែលប្រែជាមិនរៀបសាมันតំណងគួឲ្យខ្មាសនិងគ្មានសេចក្តីគោរពក្នុងអភិភិភិឬក្នុងក្រមចំណំក្នុងគ្រួសារភាពឆ្លើយអាចជាຫມត់ស្អុយនិយាយឲ្យវិញមួយដែលឆ្លើយដែលនាំឲ្យឈឺចាប់ ហើយធ្វើឲ្យអ្នកនោះមានអារម្មណ៍មិនស្រួលឬក៏អាចជាកិរិយាខ្វះការអប់រំនៅក្នុងតុបាយឬនៅលើសាលុងឬក៏អាចជាទំលោបនៃការលោកលើយពេលលោកអ្នកតាក់ទិននឹងរឿងនេះលោកអ្នកយល់ថាគៀននារីម្នាក់ក្នុងលោកនេះរាប់ទាំងលោកអ្នកនិងខ្ញុំដែររីករាយនឹងនៅក្បែរមនុស្សឆ្លើយនោះឡើយ អកប្បកិរិយាចន្លោះបោះអាចមើលទៅมันសំខាន់មិនមែនជារឿងធំចំពោះអ្នកដែលប្រព្រឹត្តតែជារឿងនាំឲ្យមានទុមមនុស្សជាខ្លាំងចំពោះអស់អ្នកដែលរងការនោះអាចមានណានាចង់នៅក្បែរមនុស្សឆ្លើយទេប្រមាណអ្នកក្នុងបទបនេះដែលចង់នៅក្បែរមនុស្សឆ្លើយអាចមានទេមែនទេលោកអ្នកចង់នៅក្បែរណានាម្នាក់ដែលមានចរិយាសម្បត្តិល្អ អេរីយ៉ាបតល្អស្តេចស្រឡាញ់ត្រូវតែធ្វើអ្វីម្យ៉ាងជាមួយនឹងរឿងនេះបើកូនអ្នកស្រឡាញ់លោកអ្នកនឹងមិនប្រព្រឹត្តប្រគោះបោះបោកឡើយពេលលោកអ្នកស្រឡាញ់លោកអ្នកនឹងមានបំណងប្រព្រឹត្តតាមរបៀបមួយដែលគូឲ្យសបាយដែលគូឲ្យរីករាយចិត្តសម្រាប់ប្តីប្រពន្ធឬសម្រាប់កូននិងបងប្អូនដែលនៅជុំវិញលោកអ្នកបើស្រ្តីម្នាក់ចង់បង្ហាញស្តេចស្រឡាញ់ទៅដល់ប្តីរបស់ខ្លួន នាងនឹងមានចិត្តចេះចាញ់ពិការដែលរំខានចិត្តប្តីឬក៏ធ្វើឲ្យប្តីមានអារម្មណ៍មិនស្រួលដូច្នេះខាងប្តីវិញដែលស្រឡាញ់ប្រពន្ធខ្លួននឹងមិនធ្វើឲ្យឲ្យដែលនាំឲ្យរំខានចិត្តដល់ប្រពន្ធឡើយស្តីស្រឡាញ់ពិតត្រង់គិតពីរឹកពីខ្លួនការប្រព្រឹត្តរបស់ខ្លួននឹងពាកសម្តីរបស់ខ្លួន បើយើងអាចទទួលស្គាល់ស្ដីពិតនេះដាក់ក្នុងជីវិតយើងយើងនឹងជឿចេញពីភាពឆ្លើយយើងផ្លាស់ប្រែអកបកេរិយាយើងនឹងបន្តថែមនៅក្លិនដល់กระអូបមកក្នុងផ្ទះមកក្នុងក្រុមជំនុំមកក្នុងអាពាពិពាពីលោកអ្នកសុភាពស្រឡាញ់ហើយគោរពចំពោះប្តីឬប្រពន្ធនឹងមនុស្សជំនុំលោកអ្នកលោកអ្នកព្យាយាមប្រាប់គេ ខ្ញុំពិតជាស្រឡាញ់អ្នកខ្ញុំឲ្យដំណ័យអ្នកខ្ញុំស្រឡាញ់អ្នកលមមនឹងខ្ញុំគ្រប់គ្រងអារម្មណ៍ខ្ញុំថាខ្ញុំចង់ធ្វើជាមនុស្សដែលអ្នកមកក្បែរអ្នកមានចិត្តរីករាយសុខសានមានអំណរប្រពរនិងកម្លាំង អ្នកអាចមកពីធ្វើការអស់កម្លាំងមកផ្ទះវិញទាំងបាក់ទឹកចិត្តតែនៅពេលដែលមកចិត្តខ្ញុំអ្នកមានអារម្មណ៍លអមានសេចក្តីសោកកម្លាំងនិងព្រពポーដែលនៅក្បែរខ្ញុំយើងនឹងមិនបាក់ទឹកចិត្តអ្នកដែលនៅក្បែរពេលយើងបាក់ឲ្យស្តីស្រឡាញ់ឬក៏វិញ្ញាណនៃស្តីស្រឡាញ់ផ្លាស់ប្រែអកកម្មិការរបស់យើងសំបីតែរបៀបតូចតាចក៏ដោយនៃការផ្លាស់ប្រែ លោកអ្នកកំពុងតែស្້າງឲ្យមានបរិយាកាសនៃការឲ្យកិត្តិយសនៅក្នុងដំណាក់ដំណងពីដែលយើងអនុវត្តចារ្យាសម្បត្តិល្អលោកអ្នកបានបង្កើតឲ្យមានកម្រិតនៃការគោរពនៅក្នុងបរិយាកាសលោកអ្នកនៅក្នុងក្រមជ눔នៅក្នុងក្រមគ្រូសានិងមនុស្សដែលនៅជុំវិញឫទ្ធិពតនោះគឺថាសលធោនៃចារ្យាសម្បត្តិនៅផ្ទះ គ language... you know another... ឺមានការខុសផ្លាច់គ្នាពីរបៀបដែលលោកអ្នកប្រព្រឹត្តនឹងមិត្តសម្លាញ់ឬឬអ្នកផ្សេងមនុស្សដែលយើងមិនស្គាល់ខ្ញុំសូមលឹកឧទាហរណ៍តើលោកអ្នកដែលឃើញកានេះនៅផ្ទះទេលោកអ្នកអាចឮសម្លេងស្រែកដាក់វ៉ានៅផ្ទះមានអ្នកស្រែកដាក់លោកអ្នកទាំងមុខខឹងមុខពេញដោយកំហឹងរបៀបនោះស្រាប់ តែមានអ្នកចិច្ចកដឹងនៅមាត់ទ្វាហើយប្រព័ន្ធរបស់អ្នកដែលទៅបើកទ្វា هاي សុខសบายទេតែអ្នកមានការអីនឹងចេញអំពីការស្រែកបដូរទៅជាពាក្យសុភាពនៅចំពោះអ្នកចម្លែកចំពោះភ្ញៀវតែនៅផ្ទះវិញព្រោះលោកអ្នកប្រព្រឹត្តអត់បក្កត់ ព so ្រោះលោកអ្នកភ្លេចថាមនុស្សដែលគួរឲ្យតម្លៃបំផុតស្រឡាញ់បំផុតគឺប្តីឬប្រពន្ធរបស់អ្នកហើយយើងគួរតែប្រព្រឹត្តយ៉ាងល្អអរបំផុតនឹងដៃគូជាជាងការដែលប្រព្រឹត្តនឹងមនុស្សចម្លែកដល់វិសេសកំលឹកដៃណាប្រហែលអ្នកតែឃើញកើតដូចនេះក្នុងគ្រូសាប្ মাই លើកដៃហេលោកអ្នកបដូទឹកមុខព្រ្លៀមពេលលោកអ្នកឃើញអ្នកចម្លែកមក សូមឲ្យស្ដេចស្រឡាញ់ជំរុញចិត្តអ្នកដើម្បីឲ្យមានការផ្លាស់ប្រែខាងចក្រាវិការរបស់អ្នកដើម្បីឲ្យអ្នកអាចកែលម្អគុណភាពនិងភាពរីករាយនៅក្នុងគ្រួសារនៅក្នុងអាពីពីពីបងប្អូនអើយការដែលកាន់តែគោរពនិងការបដិលកិត្តិយស នៅក្នុងការប្រព្រឹត្តរបស់លោកនេះចំពោះប្តីប្រពន្ធឬចំពោះអ្នកដទៃនោះក៏កាន់តែមានភាពតែកទៀងដែរហើយក៏កាន់តែស្និទ្ធស្នាលចំពោះអ្នកដទៃផ្សេងដែរខ្ញុំសង្កេតឃើញថាស្រ្តីស្រ្តីច្រើនតែមានភាពគន់ខ្លួនជាងបរោះស្រ្តីស្រ្តីច្រើនតែមានភាពសំសួនហើយសុភាពតាមរយៈការនិយាយស្ដីជាងបរោះ ហើយពេលដែលស្រ្តីនិយាយទៅកាន់ប្តីនាងតាមរបៀបទុនพลុនតាមរបៀបស្រឡាញ់តើលោកអ្នកដឹងថាបរិភោគគ្រប់គ្នាមានចរិតបែបនេះបរិភោគនឹងស្រ្តីខុសគ្នាស្រ្តីស្វែងរកសวัสดิភាពហើយបរិភោគស្វែងរកការគោរពពេលស្រ្តីនិយាយពាក្យល្អទៅកាន់ប្តីបង្ហាញការគោរពដល់ប្តីគាត់ចូលមកចិត្តនាងហើយនាងចាប់បានចិត្តរបស់គាត់ ហើយនាងបានធ្វើឲ្យប្តីមានអារម្មណ៍ថាមានដំឡៃជួយឲ្យកត់យល់ពីអារម្មណ៍ស្រឡាញ់នៅពេលដែលនាងគោរពប្តីអញ្ចឹងអស់ទាំងពិរិយាសូមឲ្យប្រកាសថាអ្នកមិនប្រគោះបោះបោកដាក់ប្តីព្រោះបរោះទាំងអស់នៅលើផាន់ដៃសុទ្ធតែចង់បានការគោរពព្រះកម្ពីបានព្រមមានអំពីស្រ្តីនៅទីនេះនៅក្នុងកូពីពិសេសជំពូក25ខ24ប្រសិនបើស្រ្តី ក្លយដាក់ប្តីបងអាប់បងអោនប្តីស្រែកដាក់ប្តីមិនខ្វល់ពីសំណូមរបស់គាត់ឬក៏ជជែកតោះតេងតែមានការឯកាត់ឡើងនៅទីនេះស្ដេចសាឡូមោនចែងថាស៊ូនៅក្នុងទីគៀនមួយនៅលើដំលផ្ទះជីជាងនៅក្នុងផ្ទះធំទូលាយជាមួយស្រ្តីដែលចេះតែរោគរឿងស្រ្តីឲ្យកំខំខ្ញុំនេះមិនមែនពាក្យខ្ញុំទេនេះពីស្ដេចសាឡូមោនហើយក៏ស្ عاي ពន់តែបារោះជាធម្មតាថ្លៃពីស្រ្តីបារោះក៏ត្រូវការរៀនមេរៀនដ៏សំខាន់នេះផងដែរអំពីការដែលមិនឆ្លើយបារោះជាយាមធ្វើដូចជាអ្នកខ្លាំងសាច់ដុំធំខ្ញុំត្រូវតែស្រែកខ្ញុំត្រូវតែមកខ្ញុំត្រូវតែបញ្ជាខ្ញុំជាបារោះខ្ញុំជាមានគ្រួសារហេស្ដាប់ខ្ញុំដូច្នេះបារោះក៏និយាយទៅកាន់ប្រពន្ធដូចជានិយាយទៅកាន់កូនចិញ្ចឹមនោះឡើយ អ្នកអាចស្រែកដាក់កូនជាងនៅការ៉ានៅក្រុមហ៊ុនតៃគូនីយទៅកាន់បេរីយាដោយជានីយទៅកាន់អ្នកមីងម្ចាស់ស្រ្តីអាមែននីយអីព្រះទៅកាន់ប្រពន្ធជ្រើសយកស្រីស្រឡាញ់ចំពោះប្រពន្ធហើយប្រព្រឹត្តល្អកិរិយាល្អចំពោះប្រពន្ធរបស់អ្នកជាច្រើនដងបរោះ កថាខ្លួនអាចស្រែកដើម្បីធ្វើជាអ្នកខ្លាំងអញ្ចឹងខ្ញុំអាចបង្កប់ព نج ាតែតាមពិតអ្នកបង្ហាញកម្លាំងរបស់ខ្លួនដោយការធ្វើល្អករិយាកោរពហើយចេះគ្រប់ក្រងចិត្តមិនស្រែកមិនកំហកកំហែងគឺល្អចំពោះភារកិច្ចខ្លួននេះឲ្យជាកម្លាំងនេះឲ្យជាចំណុចខ្លាំងអ្នកខ្លាំងពីព្រោះអ្នកចេះគ្រប់ក្រងចិត្តរបស់ខ្លួនចំណុចដំណើងចំពោះ112ខ5ដែលមួយនេះបន្តិចខ្ញុំនិយាយអំពីពិសេស ជំពូក25ខ24នាយីអំពីស្រីឥឡូវនេះនាយីអំពីបរោះវិញម្ដងអ្នកណាដែលមានចិត្តទូលាយជំនុំកង112ខ5ចេញពីសំណៅមួយទៀតបរោះណាមានចិត្តទូលាយហើយយករបស់ខ្លួនឲ្យគេខ្ចីព្រមទាំងរកស៊ីដោយទៀងត្រង់អ្នកនោះប្រព្រឹត្តយ៉ាងល្អប្រពៃហើយខ្ញុំសូមបញ្យល់ប្រាប់លោកអ្នកនៅពីបន្តិចទៀត សំណាមមួយទៀតថាការល្អនឹងចូលមកប៉ុមមានអ្នកចង់បានការល្អខ្ញុំចង់ឲ្យការល្អកើតឡើងដល់ខ្ញុំការល្អនឹងកើតឡើងដល់អ្នកនោះគឺដល់បរោះដល់ប្តីដែលចិត្តល្អហើយឲ្យខ្ជិីពីទ្រពរបស់ខ្លួនដែលប្រព្រឹត្តកិច្ចការរបស់ខ្លួនដោយយុត្តិធម៌ដូច្នេះយើងរៀននៅកន្លែងនេះឃើញថាប្តីឬបរោះគួរតែបង្ហាញព្រះគុណនីយាយជាព្រះគុណដល់ភរិយាខ្លួននីយាយដែលព្រះគុណទៅកាន់អ្នកដទៃឲ្យមានចិត្តទូលាយដល់អ្នកដទៃ ហើយបរិបទដែលកត់ខ្លាចព្រះគឺយ៉ាងនេះឯងគឺជាអ្នកដែលពិតជាស្រឡាញ់ព្រះមានអតិស័យដូច្នេះតើអតិស័យមានន័យយ៉ាងម៉េចមានអតិស័យមានន័យថាគុណភាពនៃការចេះគិតគូពិចារណាគិតមុនពេលនិយាយគិតមុនពេលមានសកម្មភាពលោកអ្នកប្រកษาជាមួយព្រះវិញ្ញាណមុនពេលលោកអ្នកធ្វើសកម្មភាពលោកអ្នកគិតជាមុនពេលលោកអ្នកគិតហើយលោកអ្នកដឹងពីអវ័យដែលវិសេសតើអវ័យទៅជាភាពសំរម្យ ល <unprestoche> <tát> ោកអ្នកប្រមនឹងកែលម្អពាក្យសម្ដីលោកអ្នកសកម្មភាពកិរិយាប្រព្រឹត្តឲ្យបានសមស្របបរោះដែលមានអតិសស្រ័យនិងប្រយ័ត្នប្រយែងមាត់កឲ្យគិតមុនពេលខ្លួនប្រព្រឹត្តស្រឡាញ់ធ្វើឲ្យលោកអ្នកមានចិត្តប្រកបដោយគុណឲ្យមានភាពអតិសស្រ័យល្អសូមឲ្យបរោះគ្រប់គ្នាថាអាមែនលោកអ្នកចង់ធ្វើជាបរោះដែលមានអតិសស្រ័យតើលោកអ្នកចង់ធ្វើជាបរោះ ដែលសំដែងប្រគុណដល់អ្នកដតេខ្ញុំជាម្នាក់ខ្ញុំចង់សំដែងប្រគុណដល់អ្នកដតេហេតដអ្វីក៏មនុស្សត្រកុសបោះបោកហេតដអ្វីបានជាមានហេតផលធ្វើឲ្យគេត្រកុសបោះបោកតាមពិតខ្វះសេចក្តីស្ឡាញ់បើលោកអ្នកស្ឡាញ់លោកអ្នកនឹងមិនត្រកុសបោះបោកទេតែមានមូលហេតុសំខាន់ពីរទី1ភាពល្ងងខ្លៅមនុស្សដែលមានភាពល្ងងខ្លៅ2កើតតែពីខ្លួនឯងភាពល្ងងខ្លៅគឺជាភាពដែលមិនពេញវិញ កិត្ត so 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 we'll so, ិពីខ្លួនឯងគឺជានិស័យអំពើបាបសាច់ឈាមទាំងពីរមុខនឹងมันល្អទេពេលកូនលោកអ្នកបានកើតមកក្នុងលោកនេះគេធំឡើងតាំងពីតិរុខរហូតដល់មានវ័យជាបន្តបន្ទាប់ជាក្មេងបន្តមកក្លាយជាយុវវ័យកិច្ចការរបស់លោកអ្នកចំពោះកូនគឺបង្រៀនគេបង្រៀនគេនៅចរិយាសម្បត្តិល្អមែនទេ ដើងអង្គីនៅតុកបាយបែបម៉េចនៅពេលដែលលឹកទូរិស័ព្ទគួរនិយាយបែបណាពេលមិត្តភ័ក្តិជ োন មកប្រាប់ថាកូនសូមជម្រាបសួរមិត្តភ័ក្តិប៉ាសូមជម្រាបសួរលោកអ៊ំលោកមីងលោកពូនៅប្រទេសថៃឪពុកម្ដាយបុត្ររៀនកូនដូចនេះពេលដែលមិត្តសម្លាញ់ឪពុកម្ដាយជ োন មកសូមលើកដៃជម្រាបសួរដូចនេះហើយនិយាយថាអរគុណដែលលោកអ៊ំលោកពូអញ្ជើញមកប្រទេសយើង ពីគីម៉ាម្រិតដំងគ្រប់គ្នាភ្ញាក់ផ្អើលគ្រប់គ្នាភ្ញាក់នៅ I have you hospital ព្រោះអីដុកទ័រភិកចារនៅមន្ទីរពេទ្យហៅសាស្ត្រាចារ្យរបស់ខ្ញុំជាឈ្មោះក្រៅតាឌីកយ៉ាងម៉េចដែរខ្ញុំថាហីឌីកហៅចវាយរបស់អ្នកឈ្មោះក្រៅវិធានយុកកថាវេកាហៅគាត់ឌីកតេតេអញ្ចឹងអញ្ចឹងពេលដែលខ្ញុំឃើញប្រធានរបស់ខ្ញុំខ្ញុំនិយាយថា嗨ដុកទ័រវីន ខ្ញុំអត់ហៅគាត់ដេកទេនេះជារិយាបទអាក្រក់ដែលហៅមេរបស់ខ្លួនជាឈ្មោះក្រៅហើយបែបដាច់សាច់វាគិតគេហៅខ្ញុំម៉មគេថាអេសុខសบายម៉មនេះគឺជាចរិយាសម្បត្តិមិនល្អសោះព្រោះខ្ញុំជាគ្រូកងវៀលអ្នកមិនគួរនឹងហៅខ្ញុំថាម៉មទេឈ្មោះក្រៅរបស់ខ្ញុំមាននៅប្រព័ន្ធខ្ញុំហេះខោខ្ញុំម៉មបានក្នុងក្រុមជំនុំជាងពេលខ្ញុំមកដល់អាមេរិកត្បូងខ្ញុំដើរចូលមក Happy View Hospital ហើយមេរបស់ខ្ញុំដើរកាត់មកលោកអ្នកដឹងថាខ្ញុំធ្វើម៉េចយេ ខ្ញុំអោនគោរពគាត់ដូចនេះហើយស្រាប់តែគ្រូពេទ្យអាមេរិកកាំងទាំងអស់ហើយគេថាយីអ្នកឯងឈួតដៃធ្វើអីអញ្ចឹងហេតុអីក៏ចាំអោនពីព្រោះខ្ញុំបានបង្ហាត់ខ្លួនឯងបែបនោះឯងពេលខ្ញុំដើរកាត់មុខគ្រូខ្ញុំខ្ញុំត្រូវដើរអោនដូចនេះដើម្បីបង្ហាញការគោរពលោកអ្នកបង្ហាញស្តីគោរពដល់អ្នកដែលបង្រៀនលោកអ្នកដែលស្រឡាញ់លោកអ្នកយកចិត្តទុកដាក់លោកអ្នកដូច្នេះយើងបង្ហាត់គេឲ្យปรับគេព្រឹត្តិបៀបដែលត្រូវធ្វើ ឲ្យបងរៀនថាគេត្រូវធ្វើយ៉ាងម៉េចហើយធ្វើជាគំរូដល់គេទៀតផងដល់កូនកូនដើម្បីកំឲ្យគេល្ងងខ្លៅក្នុងការប្រព្រឹត្តតាមចក្រាល្អបើលោកអ្នកមិនបង្ហាត់កូនលោកអ្នកទេគេនឹងធ្លាក់ឡើងហើយគេអាចបរាជ័យព្រោះគេនឹងត្រូវបណ្ដិញចេញពីការងារព្រោះគេមិនបានប្រព្រឹត្តត្រឹមត្រូវចំពោះមីរបស់ខ្លួនអាមែន ជាប្រយ័ត្ននិងបង្ហាត់មនុស្សឲ្យមានអកបកិយាល្អខ្ញុំសង្កល់ឃើញថាអ្នកខ្លះគេដេញចេញពីការងារព្រោះគេនិយាយមិនសមរម្យចំពោះមនុស្សផ្ទុយភេទនៅក្នុងកាយឡ័យហើយពាក្យនោះក៏ឮទៅដល់អ្នកចាត់ការគេក៏បណ្តេញអ្នកនោះចេញលោកអ្នកត្រូវប្រយ័ត្ននិងពាក្យសម្ដីលោកអ្នកកិរិយារបស់លោកអ្នកឬគោរពចំពោះមនុស្សប៉ុន្តែក្នុងនាមជាមនុស្សធំហើយមនុស្សធំអាចនឹងលងងល់ខ្លៅដែរអំពីវិន័យនិងច្បាប់ក្នុងសង្គមព្រោះមនុស្សជា នៅពេលដែលมันបានទទួលការបង្រៀនកាលពីក្មេងមកទេឬក៏គេมันមានភាពចាស់ទុំហើយគេដាល់ដោយសាច់ឈាមគេគិតតែពីខ្លួនឯងគេគិតតែពីរឿងអ្វីៗជារបស់ខ្លួនថាខ្ញុំត្រូវតែធ្វើអ៊ីចេះខ្ញុំនឹងស្រែកដាក់អ្នកឯងខ្ញុំនឹងបង្កប់បញ្ជាឯងអញ្ចឹងការគិតតែពីខ្លួនឯងគឺជាហេតុផលនៃភាពច្រឡោះរបស់ផងដែរដូច្នេះយើងត្រូវតែបំផាយការទាំងអស់នេះ យើងត្រូវតែបោះបង់ភាពសេចรียมហើយយើងត្រូវទទួលការបង្ហាត់ខ្ញុំចង់ប្រាប់ការមួយដែលសំខាន់ណាស់ដែលត្រូវយកកូនទៅព្រះវិហារពីព្រោះក្រុមជំនុំជាកន្លែងដែលគេទទួលការវឹកវើផងដែរដើម្បីឲ្យចេះរស់នៅល្អហើយក្រុមជំនុំគឺអនុវត្តចារ្យាល្អចំពោះគ្នាទៅវិញទៅមកដើម្បីឲ្យអ្នកអាចបង្ហាត់មនុស្សជំនាន់ក្រោយឲ្យចេះដើរដោយសេចក្តីស្រឡាញ់អាមែនហាឡេលូយ៉ា ខ្ញុំបតិខលពីមនុស្សចំនួនក្រៅព្រោះខ្ញុំកាន់តែចាស់ហើយអ្នកជឿថ្មី30ឆ្នាំមុនឥឡូវនេះក៏កាន់តែចាស់ដែរឥឡូវនេះខ្ញុំគិតពីចំនួនគ្មេញៗដែលគេត្រូវតែជាគ្រីបស់សັດដែលរឹងមាំគេអាចបំរើប្រ่อมម្ចាស់ជឿសួរខ្លួនអីដូចនេះតា ដៃគូអំពីពីខ្ញុំមានអារម្មណ៍តាមរបៀបដែលខ្ញុំនិយាយនិងប្រព្រឹត្តនៅក្នុងគ្រួសារឬទេទោះសួរខ្លួនឯងតើកិរិយារបស់ខ្ញុំប៉ះពាល់ដល់ដៃគូខ្ញុំពីការគោរពខ្លួនឯងពីការគោរពឲ្យតម្លៃនិងអារម្មណ៍ថាខ្លួនមានតម្លៃឬទេពេលลูกអ្នកប្រព្រឹត្តនឹងបដៃប្រពន្ធនៅផ្ទះតើគេមានអារម្មណ៍ថាខ្លួនគេសំខាន់មានតម្លៃឬក៏បងអាប់បងអੌនគ្នា តាប្តីរបស់អ្នកឬប្រពន្ធនិយាយថាអ្នកជាប្រព្អឬគិតក្នុងចិត្តថាអ្នកជាមនុស្សឫកធំបន្តៀបបន្ថោកហើយតែងតែធ្វើឲ្យជីវិតខ្ញុំអាប់អោនរលពីលអ្នកធ្វើឲ្យខ្ញុំខ្មាស់គេនៅមុខមនុស្សចូលសູ່ខ្លួនឯងតើលោកអ្នកប្រព្រឹត្តនឹងប្តីប្រពន្ធប្រព្រឹត្តនឹងអ្នកដទៃ ក្រុមត្រកោសបោះបောက်ក៏មានភាពល្អឡើយជួយគោរពឲ្យផ្ដាល់កិត្តិយសវានិយាយដល់ចំណុចនេះមិនក៏ស្ងាត់ម៉ែបើនិយាយទៅថាលោកគ្រូវារុនកំពុងតែបង្រៀនខ្ញុំឲ្យនេះព្រឹកមិញនេះអូនស្រីម្នាក់នៅក្នុងក្រុមជំនុំរបស់យើងកំពុងតែអង្គុយឲ្យកូនប្រុសរបស់គាត់ធ្វើដូចនេះចំពោះគាត់មកមកលោកគ្រូពងបង្រៀនមកឯងណា បើលោកអ្នកគិតបែបនោះលោកអ្នកជាគ្រីបអសັດកែងដៃហើយខ្ញុំចង់ឲ្យលោកអ្នកដឹងថាលោកអ្នកទំនោងជាលម្បាក់នឹងករណីដែលមិនបានកឹកគូនៃភ ীপ មើលពើនិងភ ীপ អាត្មានិយមព្រោះលោកអ្នកគិតថាប្តីឬប្រពន្ធឬអ្នកដទៃទេដែលត្រូវការការបង្ហាញនេះហើយលោកអ្នកខ្លួនឯងមិនត្រូវការតាមពិតខ្ញុំត្រូវការជាងគេខ្ញុំត្រូវតែចម្រើនឡើងក្នុងផ្នែកនេះដើម្បីដើក្នុងក្តីស្រឡាញ់ដែលមិនមានភ ীপ ឆ្លើយខ្ញុំត្រូវការ គ្រប់គ្នានិយាយថាខ្ញុំត្រូវការដូចនេះកុំចឹងអល់ថាមានតែអ្នកដតីត្រូវការនោះឡើយខ្ញុំត្រូវការដែរខ្ញុំសុំសួរលោកអ្នកដូចនេះខ្ញុំសុំសួរសំណួរលោកអ្នកតើអ្នកចង់ឲ្យប្តីឬប្រពន្ធឈប់ធ្វើការដែលរំខានដល់លោកអ្នកឬទេប្រហែលអ្នកគំលឹកដែរតើចង់ឲ្យប្តីប្រពន្ធឈប់ធ្វើការអ្វីមួយដែលរំខានលោកអ្នកឬទេ នោះជាពីលសម្រាប់លោកអ្នកក្នុងការដែលជົບរំខានដល់ដៃគូរបស់យើងហើយគឺត្រូវចាប់ផ្ដើមពីលោកអ្នកអាមែនការបង្រៀននេះសម្រាប់មនុស្សគ្រប់គ្នាមិនមែនសម្រាប់តែដៃគូយើងទេតើលោកអ្នកនឹងស្រឡាញ់ឲ្យលមមគិតគូគ្នាឲ្យលមមនិងលាតត្រដាងពីអេរីយ៉ាអាក្រក់របស់លោកអ្នកពាកសម្ដី ឬការប្រព្រឹត្តដែលរំខានចិត្តដែលនាំឲ្យមានបរិយាកាសក្នុងផ្ទះឬក្នុងក្រុមជំនុំទៅជាកលាយដែលអាប់អួរដល់មនុស្សជំនាញដែលនៅជាមួយលោកអ្នកហើយលោកអ្នកពោលថាព្រះជាម្ចាស់អើយទូបង្គំនឹងពិនិត្យមើលខ្លួនឯងទូបង្គំនឹងជិះវៀងទូបង្គំនឹងឈប់ធ្វើការដែលទំនាស់ដល់អ្នកតេយ្យឆ្លើយពាកសម្តីឆ្លើយនិងកិរិយាអាក្រក់ របៀបដែលមិនចេះគោរពភាកសម្ដីលော့លើយស្រែកគំហកគំហែងបន្ទុចបងអាក់មុខវែងខ្ញុំនឹងឈប់ធ្វើការដូចនេះនៅក្នុងគ្រួសារខ្ញុំនិងនៅក្នុងសង្គមតែលោកអ្នកប្រមធ្វើជាមនុស្សចិត្តរឹករាយ which mean គ្រៀបសារបៀបសុភាពប្រកបដោយគុណនិងគោរពចំពោះអ្នកដទៃឬទេ រលវិលរបទាំងប្តីប្រពន្ធលោកអ្នកពេលខ្លះយើងប្រព្រឹត្តអត្តបក្កិតពេលលោកអ្នកណាត់គ្នាមុនពេលរៀបការហានីសំណព្វចិត្តអូនស្អាតណាស់នៅជាមួយអូនមានសេចក្តីសុខណាស់សម្រាប់អូនរៀបការជាមួយបងតែក្រោយពីរៀបការហើយអាញ៉ងរតនាក៏អត់រួចដែរ មានកូនបេញអ្នកជាមួយខ្ញុំអីតើញុំនិយាយមិនក៏បានដែរញុំធ្វើមិនក៏បានដែរអត់ទេមនុស្សសំខាន់បំផុតក្នុងជីវិតលោកអ្នកក្រៅពីព្រះដែលលោកអ្នកត្រូវគោរពឲ្យតម្លៃយ៉ាងខ្ពស់គឺគឺប្តីប្រពន្ធលោកអ្នកនិងបងប្អូនប្រស្រ័យនៅក្នុងក្រុមជំនុំលោកអ្នកត្រូវប្រព្រឹត្តនឹងគេដោយគោរពអាមែន ខ្ញុំចង់ជួនច្បាប់3អំពីការដើរដោយដីស្រឡាញ់និងជីវៀងភាពជ្រលើយច្បាប់ទី1គឺហើយបន្តមកខ្ញុំនឹងបញ្ចប់ទី1ប្រតិបត្តិតាមច្បាប់មាសក្នុងព្រះគម្ពីរលូកាជំពូក6ខ31ដែលអ្នករស់គ្នាចង់ឲ្យគេប្រព្រឹត្តនឹងខ្លួនជាយ៉ាងណានោះត្រូវតែប្រព្រឹត្តនឹងគេយ៉ាងនោះដែរ ពមម៉ែអ្នកដែលចង់ឲ្យអ្នកដតីប្រព្រឹត្តដោយគោរពចំពោះលោកអ្នកសុំលើកដៃពមម៉ែអ្នកដែលមិនចង់លើពីអ្រែកដាក់ពីកគំហកគំហែងពមម៉ែអ្នកដែលមិនចូលចិត្តពីសៀតសោកតើលោកអ្នកគួរធ្វើម៉េចចំពោះអ្នកដតីលោកអ្នកគួរប្រព្រឹត្តនឹងគេតាមរបៀបដែលលោកអ្នកចង់ឲ្យគេប្រព្រឹត្តនឹងលោកអ្នកចុះ អមេនច្បាប់ទី1ច្បាប់ទី2កុំឲ្យមានស្តង់ដា2លោកអ្នកគោរពច िवा យប្រូនលោកអ្នកចង់បានឡើងតំណែងនិងចង់បានលុយច្រើននៅចុងឆ្នាំលោកអ្នកចង់ឲ្យច िवा យឡើងតំណែងលោកអ្នកហើយហើយឲ្យប្រាក់ខែច្រើនចັ້ງពេលលោកអ្នកជួបច िवा យលោកអ្នកប្រព្រឹត្តល្អធ្វើចិត្តល្អលោកអ្នកនិយាយដល់គោរព ลูกเนี่ยមានស្តង់ដារមួយជាមួយចវាយជាអ្នកដែលลูกអ្នកគិតថាមានប្រយោជន៍ដល់អ្នកតែពេលប្រព្រឹត្តនឹងកូនប្រព្រឹត្តនឹងប្តីប្រពន្ធឬក៏អ្នកនៅក្នុងក្រុមជំនុំដែលគិតថាគេគ្មានប្រយោជន៍សម្រាប់អ្នកគ្រាន់តែមកពីហេជាសមាជិកណាមួយลูกអ្នកមិនគួរមានស្តង់ដារផ្សេងទេដែលប្រព្រឹត្តគេបែបទៀបลูกអ្នកគួរប្រព្រឹត្តនឹងមនុស្សគ្រប់គ្នាដោយគោរពនិងឲ្យតម្លៃកុំឲ្យមានស្តង់ដារពីរច្បាប់ទីពីរ ពបទី37ឲ្យតម្លៃសំណូមរបស់គេតាមពិតខ្ញុំចូលចិត្តវិបវធអាមេរិកមានវិបវធមួយដែលល្អរបស់ជនជាតិអាមេរិកតាមពិតខ្ញុំឃើញនៅក្នុងកម្ពុជាម៉ាថាយជំពូក18យើងមិនឃើញការនេះច្រើនទេនៅប្រទេសថៃនៅអាស៊ីគួរឲ្យសោកស្ដាយនៅអាស៊ីនៅពេលណាម៉ម្នាក់ធ្វើអីអ្នកអន់ចិត្តអ្នកដើចេញហើយអាចមាននយោជ័យអីសោះ ហើយអ្នកភីយាមជិះចេញមិនដោះស្រាយនេះជាមនុស្សដែលរស់នៅអាស៊ីជាមនុស្សដែលមិនចង់ជួបប្រชมអូខ្ញុំដើចេញខ្ញុំនឹងមកនិយាយពីអីទេខ្ញុំខឹងអ្នកហើយខ្ញុំយកកំហុសរបស់អ្នកទៅនិយាយប្រាប់គេឯងឲ្យបាន10នាទីទៀតអំពីការក្រក់របស់អ្នកឯងការក្រក់របស់អ្នកឯងនេះគឺនៅអាស៊ីតែអរគុណព្រះដែលខ្ញុំរស់នៅក្រំវបត្តិឋានសួរឲ្យលោកនេះ ពីព្រោះវបត្តិធរឋានសួរខ្ពស់ជាងវបត្តិធរទាំងអស់ហើយខ្ញុំជារបស់វបត្តិធរឋានសួរប៉ុន្តែវបត្តិធរដែលត្រឹមត្រូវនោះគឺរបៀបត្រឹមត្រូវដើម្បីដោះស្រាយរឿងនេះគឺនៅ ம thái ចំពុក18បើខ្ញុំធ្វើឲ្យអ្នកអនចិត្តខ្ញុំនឹងដើរទៅអ្នកអ្នកមកជួបខ្ញុំផ្ទាល់ហើយនិយាយថាលោកគ្រូវារុនលោកអ្នកដឹងទេកាលពីថ្ងៃនោះខ្ញុំមិនស្របចិត្តនឹងលោកលោកតកុសបោះបោកដាក់ខ្ញុំតើយើងអាចនិយាយគ្នាបានទេនេះជាបែបទី3 សុំនិយាយគ្នាប្តីនៅប្រពន្ធនិយាយជាមួយគ្នាតាមរបៀបតន់พลុនអូនដឹងទេសំឺរបស់អូនធ្វើបងឈឺចាប់ពិតជារំខានចិត្តបងមែនតேនហើយក្រៅពីកដែលលោកអ្នកកែតម្រូវលោកអ្នកមិនគួនឹងតតាំងវិញទេអាឯងគិតតែពីរឿងឯងចောက်ឯងប្រពន្ធដាក់ខ្ញុំនោះមិនໄດ້នេះមានន័យថា តតាំងវិញហើយឬក៏គុំរបៀបដោះសារតែខ្លួនឯងទៅនោះឡើយបង啊ខ្ញុំសោកស្ដាយចុះបើអូនធំឡើងផ្ទះម៉ែអ៊ូបើអូនចឹងហើយហ្នឹងប៉ាខ្ញុំស្រែកដាក់ម៉ែខ្ញុំចឹងដែរហ្នឹងចឹងខ្ញុំឈប់មិនកើតបងសូមគុំដោះសារហើយសូមគុំការពីអេរីយ៉ាបត់ដែលខុសនោះទុកទៀតឡើយគុំឡងហើយក៏គុំដោះសារសូមនិយាយគ្នា នៅក្នុងគ្រួសារនាយីរកគ្នាទៅវិញទៅមកឲ្យបានល្អដោយសភីបដោយស្រឡាញ់ដោយគោរពអូនណាស្ងើវបែបនេះធ្វើឲ្យបងឈឺរបៀបដែលអូននាយីអូននាយីមិនច្បាស់ហូនតាំងតើនាយីធ្វើឲ្យបងឈឺហើយពីគីមកខាងទៀតគូនាយីថាឲ្យអូនសុំទោសសុំអត់ទោសឲ្យអូនផង ខ្ញុំពិតជាពិចារណាបញ្ឈប់កុំឲ្យមានការបែបនេះទៀតហើយសូមឲ្យព្រះអង្គបានជួយខ្ញុំដើម្បីឲ្យចេះប្រព្រឹត្តយ៉ាងសមរម្យតែយើងអាចធ្វើអញ្ចឹងបានទេការនិយាយគ្នានៅក្នុងគ្រួសារផ្បាននឹងនិយាយគ្នាផ្បាននឹងកូននិយាយគ្នាក្រុមជំនុំ ਨੇ យីគនីម្នាក់ទលម្នាក់បើខ្ញុំទាំងគិតទាំងនេះអ្នកចូលមកឲ្យខ្ញុំហើយនិយាយថាលោកគ្រូវារុនខ្ញុំមិនចូលចិត្តລະបៀបដែលលោកប្រព្រឹត្តឡើយសូមលោកឈប់ធ្វើយ៉ាងម៉េចដែរហើយខ្ញុំនឹងស្ដាប់ហើយនឹងតបថាបាទបាទខ្ញុំនឹងឈប់ធ្វើដូចនេះទៀតខ្ញុំព្រមស្ដាប់អ្នកនោះហើយជារបៀបដែលយើងគួប្រព្រឹត្តខ្ញុំសូមអានបទគម្ពីរ2ទៀតគម្ពីរសាសដាជំពូក10ខ12 ហើយពៀដែលចេញពីមាត់មនុស្សមានប្រាជ្ញានោះសុទ្ធតែប្រកបដោយគុណគ្រប់គ្នានិយាយថាប្រកបដោយគុណតែព្រះទ្រង់ជាប្រគុណដល់លោកអ្នកទេតែព្រមអ្នកដែលដឹងថាខ្លួនឯងពិតជាបានធ្វើខុសច្រើនតែព្រះឆ្លើយដាក់លោកអ្នកទេអត់ទេ ព្រះរងល្អសម្រាប់លោកអ្នកសម្ដែងព្រះគុណដល់លោកអ្នកព្រះអង្គចង់មានបន្ទូលមកកាន់លោកអ្នកចង់ជួយលោកអ្នកដូច្នេះជាសម្ដែងព្រះគុណដល់គ្នាទៅវិញទៅមកមួយពេជ្រត្រុសចម្ពោះបីខល្អមួយដល់ខល្អប្រាំបួនបົດគម្ពីរនេះអមជាមួយនឹងសិដីដែលយើងបានរៀននៅថ្ងៃនេះពេជ្រត្រុសទីមួយចម្ពោះបីរីឯប្រពន្ធក៏ដូច្នោះដែរត្រូវចោះចូលចម្ពោះបដៃរបស់ខ្លួនដើម្បីបុំមានអ្នកខ្លះមិនស្តាប់តាមព្រះបន្ទូលនោះប្រពន្ធអាយនឹងតាក់ទៀងចិត្តបដៃរបស់ខ្លួនដោយសារកិរិយាល្អ ក្រៅពីពាក្យសម្តីបើលោកអ្នកក៏របបដែរហើយប្តីមិនមែនជាអ្នកជឿកិរិយាល្អរបស់អ្នកនឹងចាប់បានទឹកចិត្តរបស់ប្តីដើម្បីឲ្យកូនបានស្គាល់ព្រះយេស៊ូបើអ្នកនៅតែឆែកតតាំងនិយាយពាក្យល្អលើឥរិយាអវិជ្ជមានរបស់អ្នកនឹងមិនជួយឲ្យប្តីស្គាល់ព្រះបានឡើយនៅពេលគេឃើញកិរិយាបរិសុទ្ធដែលប្រពន្ធប្រព្រឹត្តដ៏គោរពកောက်ខ្លាចកុំតបតែងខ្លួនតែខាងក្រៅដោយជាក្រងសក់ ពមៀះឬសំលៀកបំពាក់ល្អប្រណិតនោះឡើយតែត្រូវតបតែងខាងក្នុងជំរឿចិត្តដោយគ្រឿងលម្អដែលមិនចេះពុករលួយនៃវិញ្ញាណសំឡូតនិងរុំទុំដែលមានតម្លៃពិសេសបំផុតនៅចំពោះព្រះវិញស្រីស្រឡាញ់មិនទ្រគោះបោបបាកភាពសំឡូតរបស់នាងស្រឡាញ់មានកិរិយាល្អច្បတ်២ដើមពួកស្រ្តីបរិសុទ្ធដែលសង្ឃឹមដល់ព្រះក៏បានតបតែងខ្លួនដូច្នោះដែរ ដល់ចោចចូលចំពោះប្តីរបស់ខ្លួនដោយជាលោកស្រីសារ៉ាដែលបានស្ដាប់បង្គាប់លោកអប្រាហាំឲ្យបានហៅលោកថាលោកម្ចាស់ផងអ្នករាល់គ្នាបានត្រឡប់ជាពុជពងរបស់លោកប្រសិនបើអ្នករាល់គ្នាប្រព្រឹត្តល្អឲ្យមិនត្រូវភ័យខ្លាចអ្វីមួយដែលបំភ័យអ្នកឡើយនេះនည်យេអំពីភិរិយាដែលត្រូវស្រឡាញ់ប្តីប្រព្រឹត្តល្អចំពោះប្តីទន់ភ្លន់រៀបសារចំពោះប្តីគោរពប្តី ឥឡនីមានប្តីវិញម្ដងខ7រីអែប្តីក៏ដូច្នោះដែរត្រូវរស់នៅជាមួយប្រពន្ធរបស់ខ្លួនដោយយល់ថាស្រ្តីជាជាអ្នកដែលកសោជាងហើយត្រូវគ្រប់នាងទុកដូចជាអ្នកក្រុងប្រគុណនៃជីវិតទុកជាមរតករួមគ្នាដើម្បីកុំឲ្យមានអវេរារៀងស្ដីអដ្ឋានរបស់អ្នកឡាយប្រហែលអ្នកដែលចង់ឲ្យព្រះឆ្លើយតបកាអរិដ្ឋានរបស់លោកអ្នករាល់ពេលវេលាសំឡេងដៃមើលលោកអ្នកនិងប្រពន្ធ គូតែត្រូវគ្នាហើយប្រព្រឹត្តនឹងគ្នាដោយសេចក្តីគោរពហើយនៅពេលនោះពេលអ្នកអរិធានជាមួយគ្នាព្រះឆ្លើយតបការអរិធានរបស់អ្នកដូចគ្នានៅក្រមជំុំបើយើងឆ្លាញ់គ្នាទៅវិញទៅមកមានការរួបរួមក្នុងក្រមជំុំពេលលោកអ្នកអរិធានជាមួយគ្នាព្រះទ្រង់នឹងឆ្លើយតបព្រះឆ្លើយការអរិធានដែលចេញពីការរួបរួមព្រះឆ្លើយតបការអរិធានដែលមានពេញដោយសេចក្តីស្រឡាញ់និងក្តីកិត្តិយសត្រូវអត់ឥឡូវនេះសង្ខេបមកទាំងប្តីទាំងប្រពន្ធទាំងក្រមជំុំទាំងមូល កូពុម្បីជាទីបញ្ចប់សូមឲ្យគ្រប់គ្នាមានគុណណិតតែមួយមានចិត្តអាណិតអាសូរមានចិត្តស្រឡាញ់គ្នាជាបងប្អូនមានចិត្តទុនសណ្ដោះហើយសុភីបកុំធ្វើការអាក្រក់ស្នងនឹងការអាក្រក់ឬពាកប្រមាថស្នងនឹងពាកប្រមាថឡើយគឺត្រូវឲ្យពោវិញដោយដឹងថាព្រះបានត្រាស់ហៅអ្នករុលគ្នាឲ្យប្រព្រឹត្តដូចនេះឯងដើម្បីឲ្យអ្នករុលគ្នាបានទទួលប្រពោជាមរតកជាសេចក្តីបញ្ចប់ សូមឲ្យយើងបានចម្រើនឡើងនៅក្នុងស្រីស្រឡាញ់សូមឲ្យប្រមុខម្ចាស់បំផ្លាស់បំប្រែយើងឲ្យជាស្រឡាញ់ហើយឲ្យយើងឈប់ត្រកោបបោះបោកសម្បីតែរបៀបតូចតាចឬរបៀបធំដុំខ្ញុំខ្លួនឯងប្រៃចិត្តពីអំពើបាបនេះវាខ្លះខ្ញុំមិនរវៀចចំពោះអ្នកគ្រូដាហើយគាត់ក៏រាប់ថាទង្វើរបស់ខ្ញុំត្រកោបបោះបោកហើយខ្ញុំប្រៃចិត្ត ខ្ញុំន <Sellt> like ៅតែត <break injuries> ្រូវក si <mam -lly -ho> ារផ្លាស់ប្រែយើងទៅឲ្យគ្នាត្រូវផ្លាស់ប្រែនៅក្នុងផ្នែកនេះដើម្បីឲ្យកាន់តែស្រឡាញ់កាន់តែរៀបសារមានអកបកិយាល្អចក្រិយាសម្បត្តិល្អចំពោះប дый ប្រពន្ធចំពោះក្រុមជំនុំនិងចំពោះអ្នកក្រៅអាមែនព្រះអ្នកដែលគិតថាការបង្រៀននេះសម្រាប់លោកអ្នកសំរេចដៃមើលព្រះអ្នកដែលនិយាយថាខ្ញុំនឹងផ្លាស់ប្រែ រងផ្លាស់ប្រែតាប៉ុមអ្នកហ៊ានសញ្ញានឹងព្រះថាពីឥឡូវនេះតើលោកអ្នកនឹងមិនទទួលបោះបោកចំពោះគ្នាអាមែនតាមពាក្យសម្ដីទ្រង់វើកខ្សែភ្នែកក្នុងនៃសំឡេងលោកអ្នកមិនប្រើតំនឹងសំឡេងអវិជ្ជមានរៀបសាចំពោះគ្នាទៅវិញទៅមកព្រះបិតាអរប្រគុណព្រះអង្គណាស់សម្រាប់ស្រីបងរៀនដល់យើងខ្ញុំនៅថ្ងៃនេះស្បិតបត់កំពីជាច្រើន បងរៀនអចេះដាល់ដោយស្ដេចស្រឡាញ់ក្នុងក្រួសារក្នុងអាភិពីពីក្នុងក្រុមជំនុំក្នុងសង្គមជាតិព្រមចាស់ហើយយើងខ្ញុំចង់ចម្រើនឡើងនៅក្នុងស្ដេចស្រឡាញ់យើងមិនចង់នៅដដ ael សូមព្រះវិញ្ញាណបរិសុទ្ធធ្វើការក្នុងជីវិតយើងខ្ញុំដើម្បីដកយកកសំណល់ទ្រលប់ចាស់គុណិតលោកិយទាំងប៉ុមផៅរបស់លោកិយសាច់ឈាម នៃសាយបាបសូមព្រះវិញ្ញាណបរិសុទ្ធបង្រៀនយើងខ្ញុំដើម្បីកំអោយយើងខ្ញុំលងងខ្លៅអំពីការត្រឹមត្រូវក្នុងការរសនៅនោះឡើយព្រះបិតាអរព្រះគុណក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទជាពូនលោកអ្នកដែលស្ដាប់សេចក្ដីបង្រៀននេះឲ្យលោកអ្នកមិនតន់ស្គាល់ព្រះយេស៊ូគ្រីស្ទនៅឡើយខ្ញុំសូមលึกទឹកចិត្តឲ្យទៅទទួលព្រះយេស៊ូទៅក្នុងចិត្តរបស់លោកអ្នកសូមអធិដ្ឋានជាមួយខ្ញុំ ជានៅក្នុងចិត្តប្រកាសចេញពីមាត់របស់លោកនេះព្រះបិតានៅឋានសួគ៌ខ្ញុំសូមទទួលស្គាល់ថាខ្ញុំមានបាបខ្ញុំបានប្រព្រឹត្តខុសសូមប្រងអត់ទោសខ្ញុំខ្ញុំសូមប្រ ãi ចិត្តពីអំពើបាបព្រះម្ចាស់យេស៊ូអើយសូមយាងមកក្នុងជីវិតខ្ញុំនៅពេលឥឡូវនេះសូមបំផ្លាស់បំប្រែកែខ្ញុំជាថ្មីកែប្រែជីវិតខ្ញុំ ប្រទានប្រជេស្ដាដល់ខ្ញុំបង្រៀនខ្ញុំកែតម្រង់ខ្ញុំការពារខ្ញុំព្រមជាយេស៊ូសូមប្រោសខ្ញុំចាប់ពីថ្ងៃនេះខ្ញុំជាសិស្សរបស់ព្រះអង្គខ្ញុំនឹងដើរតាមព្រះអង្គខ្ញុំនឹងដើរដោយជំនឿខ្ញុំនឹងដើរដោយស្រឡាញ់សូមព្រះម្ចាស់ជួយខ្ញុំខ្ញុំសូមប្រកាសថាពីឥឡូវនេះទៅ ខ្ញ <últimük ne composer> <ıst informative> ុំជ <Whewlerde> ឿកូននៃព្រះដ៏មានប្រជញ្ញរស់គឺព្រះអបិដានៃខ្ញុំជាព្រះនៃឋានសួគ៌ពេញដោយសេចក្តីស្រឡាញ់ហើយខ្ញុំនឹងដើរដោយសេចក្តីស្រឡាញ់ក្នុងព្រះនាមព្រះយេស៊ូអាមែនហាឡេលួយាអកូនលោកអ្នកជ្រានសម្រាប់ការស្ដាប់ស្រីបង្រៀននេះហើយខ្ញុំជឿថាប្រោមកចាស់មានបន្ទូលទៅកាន់លោកអ្នកពីការជាជ្រើន เขมអធិដ្ឋាន ਸਮ ัยប្រមជ្ឈះប្រទីនពោលោកអ្នកហើយរក្សាលោកអ្នក ព្រមទាំងងើបព្រះភ័ក្ត្រត្រង់ឡើងមកខ្ញុំលោកអ្នកហើយប្រទានព្រះគុណដល់លោកអ្នកឲ្យបានប្រកបដោយសេចក្តីសុខសាន្ត샬롬សូមប្រ่อมជានោមលោកអ្នកគ្រប់ទីទីទាំងអស់ដោយព្រះវត្តមានហើយសូមឲ្យទេវតាដែលព្រះការពីលោកអ្នកគ្រប់ទីទីដែលលោកអ្នកទៅអគុណជាថ្មីម្ដងទៀតដែលបានស្តាប់ព្រះបន្ទូលរបស់ព្រះនៅក្នុងការបង្រៀននេះហើយខ្ញុំជឿថាលោកអ្នកនឹងវិលត្រឡប់មកវិញហើយលឺអ្វីដែលប្រងចង់មានបន្ទូលទៅលោកអ្នកសូមជួបគ្នាក្នុងការបង្រៀនលើក្រោយ ព so ្រ so really so ះបព្វបាននៅឋានសុខទ្រង់ស្រឡាញ់លោកអ្នកដល់ម្លេះព្រះអង្គចង់ប្រទានពរលោកអ្នកប្រទានប្រេងតាំងដល់លោកអ្នកហើយប្រាថ្នាលោកអ្នកជាព្រះពរដល់จิตសះជាចរើនសូមព្រះអង្គដាក់ព្រះហោះលើលោកអ្នកហើយប្រទានព្រឹកគុណជាបរិបូរណ៍ដល់លោកអ្នកកម្លាំងអមណោះនិងប្រាជ្ញាខ្ពស់ភ្លើងរបស់ព្រះបានបញ្ឆេះនៅខាងក្នុងលោកអ្នក ឲ so, so ្យព្រះលោកអ្នកដើម្បីប៉ះពាល់ជីវិតវិចិរាននៅក្នុងពិភពលោកនេះសូមឋានសួរបรรคចំហលើលោកអ្នកឲ្យបង្រហូរសេចក្តីសុបរះរបស់ព្រះប្រព្អរបស់ប្រអម្ចាស់មកក្នុងជីវិតលោកអ្នកសូមព្រះប្រើលោកអ្នកដើម្បីនាំភ្លើងឆេះឈួលរបស់ព្រះទៅកាន់អ្នកដទៃទៀត បានប្តេជ្ញាអ្នកជាប់ចំណងឲ្យមានសេរីភាពប្រុសជំនួយរគាប្រកាសដំណឹងល្អនិងបង្កើតឲ្យមានសិទ្ធិសូមព្រះរាជារបស់ព្រះសូមឲ្យប្រគល់របស់ព្រះធ្វើការនៅក្នុងជីវិតរបស់លោកអ្នកឲ្យលោកអ្នកនឹងមានផលផ្លែហើយបានទទួលរង្វាន់ជាច្រើននៅឋានសួគ៌សូមឲ្យប្រម្ចាស់បានស្រីល្អតាមជីវិតរបស់លោកអ្នក